crossing deer crossing deer crossing គឺថាសត្វឆ្លុះឬមួយសត្វក្តាន់ឆ្លងខ្នល់ឆ្លងផ្លូវឥឡូវពាក្យទី2បងប្អូន rough នោះគឺថាដេបទៅដប់ឬមួយអ្វីដែលថាក្រើមនៅថាវាមិនសឡូនមិន smooth ទេបងប្អូន rough គឺថាដេបប្រដប់អូខេ the let me see for example my skin feel very rough សាច់របស់ខ្ញុំគឺថាវាអត់ smooth ទេវាអត់រលោងទេវាគឺថាក្រើមឬមួយដេបទៅដប់នឹងបងប្អូនឬមួយ that it was a roughroad តាមផ្លូវនឹងគឺថាអត់មានផ្លូវនឹងត្រង់ភ្លឹងទេផ្លូវនឹងដេបរដប់មានកលុកច្រើនមានស្អីនឹងអានឹងយើងអាចប្រើថា rough ឬមួយ the rough draft ដែលថាយើងសរសេរវាមិនទាន់ពេញថឹងដែលថាយើងថា publish បានទេយើងកំពុងតែព្រៀងយើងកំពុងតែកែច្នៃវានឹងវា rough draft អានឹង roughពាក្យ rough នេះបងប្អូនវាបកបានច្រើននៃបងប្អូនប៉ុន្តែគ្រាន់ថា roughIt's the opposite of smooth, okay? A rough road, ឬមួយ a rough skin, ឬមួយ you know, something that is not very easy. It's a rough road ahead. ឥឡូវពាក្យទី3គឺថា snore. Snore ហ្នឹងគឺថាសមុខ you know, many people when they sleep, they snore. គឺថាខ្ញុំបាននិយាយថាមនុស្សភាគ